កិច្ចប្រជុំរវាងគណៈកម្មាធិការទី7នៃប្រសិទ្ធភាពជាមួយរដ្ឋបាលខេត្តត្បូងឃ្មុំដើម្បីស្វែងយល់អំពីស្ថានភាពវិស័យទេសចរអប់រំកិច្ចការសាសនានិង wraptwor ប្រកបថ្ងៃទី15ខែកញ្ញាឆ្នាំ2023ឯកឧត្តមពៀងណរិទ្ធអភិបាលខេត្តស្ដេចទីនៃគណៈអភិបាលខេត្តត្បូងឃ្មុំនិងឯកឧត្តមសៀតលេងប្រធានក្រុមប្រឹក្សាខេត្ត បានអញ្ជើញចូលប្រជុំជាមូលប្រតិភូគណៈកម្មការអប់រំយុវជនកីឡាធម្មការសាសនាវប្បធម៌វិចិត្រសិល្បៈនិងទេសចរនៃប្រទេសភីគណៈកម្មការទី7ដឹកនាំដោយឯកឧត្តមមិនឈឿនអនុប្រធានគណៈកម្មការតំណាងឯកឧត្តមកិត្តិនិតិកោសលបណ្ឌិតមុំចំហ៊ុយប្រធានគណៈកម្មាធិការទី7ប្រតិភូក្នុងកិច្ចប្រជុំពិភាក្សាការងារ ជួបរដ្ឋបាលខេត្តត្បូងឃ្មុំនិងមន្ត្រីជំនាញពាក់ព័ន្ធវិស័យជាសមត្ថកិច្ចដើម្បីឆ្វេងយល់អំពីស្ថានភាពទូទៅវឌ្ឍនភាពការងារបញ្ហាប្រឈមទិសដៅការងារបន្តរបស់រដ្ឋបាលខេត្តនៅវិស័យពាក់ព័ន្ធជាសមត្ថកិច្ចរបស់គណៈកម្មការនៅសាលាប្រជុំកោសាលាខេត្តត្បូងឃ្មុំឯកឧត្តមបានជឿនអនុប្រធានគណៈកម្មាធិការទី7នៃប្រតិសភា កបបានធ្វើការបញ្ជាអំពីគោបំឡងនៅដំណើរចូលបំពេញបេសកកម្មនៅតាមបណ្ដាខេត្តជាស្ដែងនៅខេត្តត្បូងឃ្មុំដល់ជាខេត្តកូនពៅបានបំបាយជញ្ជូនពីខេត្តកំពង់ចាមដោយព្រះរាជក្រឹត្យឡាយព្រះហស្តលេខានៅថ្ងៃទី31ខែធ្នូឆ្នាំ2013ដោយព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនី តាមអនុសាសន៍របស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីធ្វើការពិនិត្យនិងតាមដានវឌ្ឍនភាពនៃការងារនៅតាមបណ្ដាខេត្តរបស់គណៈកម្មាធិការទី7នៃប្រតិភពាគឺតាមដាននិងត្រួតពិនិត្យការអនុវត្តច្បាប់ការអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលនឹងជាតំណាងប្រជាពលរដ្ឋទូទៅនិងតាមដានព័រមៀន ហគវីមិនមែនជាវេទិកាដេញដោលតាមដានរាល់កំហុសឬបញ្ហាមិនប្រករដីដែលកើតចេញពីការអនុវត្តការងារទាំងនោះទេតែជាការសិក្សាស្វែងយល់អំពីបញ្ហាប្រជាជំនាញនានានៅក្នុងក្រមជីវិតបន្ថែមប្រសិទ្ធភាពការងារឲ្យទទួលបានជោគជ័យសម្រាប់ទៅថ្ងៃអនាគតស្របតាមគោលនយោបាយបញ្ចកោនរបស់រាជរដ្ឋាភិបាលអាណត្តិ7នេះបន្ទော်ពីអាយដាមពិនរិទ្ធអភិបាលខេត្តស្ដេចទីក្នុងនាមតំណាងឲ្យអភិបាលខេត្តបានធ្វើសេចក្តីរីកា អភិវឌ្ឍនភាពការងាររបស់រដ្ឋបាលខេត្តត្បូងឃ្មុំរួមទាំងកិច្ចអភិវឌ្ឍខេត្តព្រមទាំងលើកឡើងនូវបញ្ហាប្រឈមមួយចំនួននៅក្នុងខេត្តផងដែរក្នុងនោះដែរក្របណារមន្ទីរដែលមានការពាក់ព័ន្ធនៅក្នុងគណៈកម្មការទី7ក៏បានលើកឡើងផងដែរអំពីសមិទ្ធផលការងាររបស់មន្ទីរនិងបញ្ហាប្រឈមក្នុងកិច្ចប្រជុំនោះគណៈកម្មការទី7ក៏បានផ្តល់សំខាន់ទៅលើបញ្ហាអត្រាធ្លាក់ចុះ ໃນจํานวนភ ්‍ය ោទស្សន៍បัญហាបង្កើតពរអារាមដោយមានសាលារៀនក្នុងបរិវេណពវត្តនឹងការគ្រប់គ្រងព្រះសង្ឃការជួបរួមអភិរិយផ្នែកវប្បធម៌និងបัญហាកង្វះทុនធានក្នុងវិស័យអប់រំគ្មានគ្រូបង្រៀននៅតាមមូលដ្ឋានចົນបត់ជាដើមបន្ទော်ពីការបកស្រាយបំភ្លឺរបស់អាជ្ញាធរខេត្តក្នុងសម័យមន្តីពែប៉ុនរួយមកមានប្រសាសន៍នេះឱកាសនោះអៃរ៉ាម៉ាន់ឈឿនអនុប្រធានគណៈកម្មការទី7 បានកោតសរសើរពីភាពរីចំរើនរបស់ខេត្តទោះបីមានបញ្ហាប្រជាមួយចំនួនក៏ដោយក្ដីពាក់ព័ន្ធនឹងការលើកឡើងអំពីកតាប្រជានេនីឯកឧត្តមក៏បានផ្ដល់អនុសាសន៍មួយចំនួនដល់វិស័យទេសចរវិស័យអប់រំវិស័យសាសនានៅវិស័យសុខាភិបាលផងដែរចំណត់បញ្ហាថ្វិបើបញ្ហាប្រជាប្រជាស្រៀងគ្នាប៉ុន្តែវិធីសាស្ត្រជាដំណោះស្រាយគឺទីមទីឲ្យមានការកឹតគូរៀបចំដោយឡាយដោយឡាយពីគ្នា ប្រកបដោយភាពបត់បែនទៅតាមស្ថានភាពនិងស្ថានការណ៍និងស្ថានការណ៍ជាលក្ខណៈមូលដ្ឋាននីមួយៗរីឯការអនុវត្តវិញគឺត្រូវការធ្វើជាជំហានជាជំហានដោយមានការថ្លឹងថ្លែងច្បាស់លាស់ពីភៀបចាំបាច់និងមានការចូលរួមសហការពីគ្រប់ភាគីពាក់ព័ន្ធ